រតនតយសៈវន្តាមិខ្ញុំប្រករណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនទាំង3គឺព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ដែលជារតនៈដ៏ដងឧត្តមខ្ពង់ខ្ពស់ក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងចម្រើនពរពុទ្ធបរិស័ទឧបាសកឧបាសិកាទាយកទាយិកាក្នុងនិងក្រៅប្រទេសដោយការរាប់អាននេះប្រកថ្ងៃអាទិត្យ11ខែផល្គុនឆ្នាំចសង្ឃរតិស័កពុទ្ធសករាជ2562ហើយព្រឹកនេះនឹងអាននៅព្រះពុទ្ធវចនៈជាបន្តក្នុងធនៀប71ទំព័រ167ជាបន្តសូមអនុមោទនាខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានពុទ្ធិត្រង់គង់នៅក្នុងវត្តជាតពន្ធរបស់អាណាថាបានដឹកសិទ្ធិចិត្តក្រងសាវថៃសម័យនោះឯងពុទ្ធវិខុចំនួន500រូបមានព្រះយសសជាជាប្រធានបាននិមន្តទៅនគរសាវថៃដើម្បីកលព្រះដ៏មានពុទ្ធិពួកកន្តកភិក្ខុទាំងនោះកាលនិយាយសំណេះសំណាលជាមួយនឹងពួកនៃវេសកៈភិក្ខុឲ្យក្រាលសេនាសនៈទុកដាក់បាទជីវរក៏មានសំឡេងកងរពងមានសំឡេងខ្លាំងក្រែនោះព្រះដ៏មានពុទ្ធិត្រង់ហៅណែត្រង់ត្រាស់ហៅព្រះអានន្ទដ៏មានអាយុមកថាមនាលអានន្ទក្រែនោះព្រះដ៏មានពុទ្ធិត្រង់ត្រាស់ហៅព្រះអានន្ទដ៏មានអាយុមកថាមនាលអានន្ទសូរសំឡេងកងរំពងសូរសំឡេងខ្លាំងទំនងដូចព្រានសំណាញ់ក្នុងកាលចាប់ត្រីតើជាសំឡេងអ្វីព្រះនន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពុទ្ធវិខុស500រូបមានព្រះយសោជាជាប្រធាននោះបានមកដល់នគរសាវថៃដើម្បីកលព្រះដ៏មានពុទ្ធិពុទ្ធវិខុសណែពួកអកន្តកភិក្ខុទាំងនោះកាលនិយាយសំណេះសំណាលជាមួយនឹងពួកនេវាសិកភិក្ខុឲ្យក្រាលសេនាសនៈទុកដាក់បាទជីវរក៏មានសំឡេងកងរពងមានសំឡេងខ្លាំងមនាលអានន្ទបើដូច្នោះចូលអ្នកទៅហៅពួកភិក្ខុទាំងនោះតាមពាក្យតថាគតថាព្រះសាស្តាត្រាស់ហៅលោកដ៏មានអាយុទាំងឡាយព្រះអានន្ទដ៏មានអាយុ
ណាព្រះអានន្ទដ៏មានអាយុបានទទួលស្ដាប់ព្រះពុទ្ធដីកានៃព្រះដ៏មានព្រះភិក្ខថាព្រះករុណាព្រះអង្គហើយចូលទៅរកពួកភិក្ខុទាំងនោះលុះចូលទៅដល់ហើយនិយាយនឹងពួកភិក្ខុទាំងនោះថាព្រះសាស្តាត្រាស់ហៅលោកដ៏មានអាយុទាំងឡាយពួកភិក្ខុទាំងនោះទទួលពាក្យនេះពួកភិក្ខុទាំងនោះទទួលពាក្យព្រះអានន្ទដ៏មានអាយុថាអើអវសោហើយចូលទៅកល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខរួចអង្គុយក្នុងទីដ៏សមគួរលោកភិក្ខុទាំងនោះអង្គុយក្នុងទីដ៏សមគួរហើយព្រះដ៏មានព្រះភិក្ខត្រង់ត្រាស់ដូច្នេះថាមនិលភិក្ខុទាំងឡាយដូចម្តេចបានជាអ្នកទាំងឡាយមានសម្លេងកងរំពងមានសម្លេងខ្លាំងទំនោងដូចជាពួកព្រានសំណាញ់ក្នុងការចាប់ត្រីលេខនេះ72អេវង្គវុទ្ទេអាយស្មាយសោចោភគវន្តੰអេតតវោចៈអ៊ីមានិផន្តេបញ្ចមត្តានិភិក្ខុសតានិសាវត្ថੰអនុបតានិភគវន្តੰទេសនាយៈទេមេអកន្តកាភិក្ខុនេវាសិកេហេភិក្ខុហេសត្ថੰបដិសមោតមេនីសេនាសនានិបញ្ចណាសេនាសនានិបញ្ញាបៃយមេនីបតតជីវរានិបដិសាយមេនីអោចាសតិយៈមហាសតិតិកាលបើព្រះដ៏មានព្រះភិក្ខត្រង់ត្រាស់យ៉ាងនេះហើយព្រះសោជាដ៏មានអាយុក្រាបទូលព្រះដ៏មានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនពុវិខោ500រូបនេះមកកណ្ណកោសោថៃដើម្បីគាល់ព្រះមានព្រះភិក្ខពុតែដើម្បីគាល់ព្រះដ៏មានព្រះភិក្ខអាគន្តកៈវិខោទាំងនោះកាលនិយាយសំណេះសំណាលជាមួយនឹងពួកនេវេសកៈវិខោឲ្យក្រាលអាសនៈទុកដាក់បាទជីវរក៏មានសម្លេងកងរំពងមានសម្លេងខ្លាំងមនិលវិខោទាំងឡាយអ្នកទាំងឡាយចូលទៅតថាគតបណ្ឌិតអ្នកទាំងឡាយអ្នកទាំងឡាយមិនត្រូវនៅក្នុងសំណាក់តថាគតទេណាវិខោទាំងនោះទទួលព្រះពុទ្ធដីកាព្រះដ៏មានព្រះភិក្ខថាព្រះករុណាព្រះអង្គហើយក្រោកចាក់អាសនៈថ្វាយបង្គំព្រះមានព្រះភិក្ខធ្វើប្រតិសិនរួចទុកដាក់សេនាសនៈយកបាទជីវរហើយជិះចេញទៅកាន់ចរិតក្នុងដែនវៃជីកាលត្រៃតកានចរិតក្នុងដែនវៃជីតាមលំដាប់បានចូលទៅឯស្ទឹងវគ្គមុទាលោះចូលទៅដល់ហើយក៏ធ្វើខ្ទមស្លឹកនៅចាំវសាប្របឆ្នេរស្ទឹងឈ្មោះវគ្គមុទាលេខនេះ73លំដាប់នោះព្រះយសោជាដ៏មានអាយុនៅចាំវសាហើយក៏បានហៅពុវិខុមកថាមនាលអវសរទាំងឡាយយើងទាំងឡាយត្រូវព្រះដ៏មានព្រះភិក្ខព្រះអង្គជាអ្នកប្រាថ្នាសេចក្តីចម្រើនស្វែងរកប្រយោជន៍ព្រះអង្គអនុគ្រោះ
អាស្រ័យសេចក្តីអនុគ្រោះត្រង់បណ្ដេញហើយមនាលអវសរទាំងឡាយព្រះដ៏មានពភាដើមមនាលអវសរទាំងឡាយព្រះដ៏មានពភាក្បីប្រាថ្នាប្រយោជន៍ចំពោះពួកយើងកាលនៅដោយការប្រព្រឹត្តយ៉ាងណាពួកយើងគូសម្រេចការនៅដោយការប្រព្រឹត្តយ៉ាងនោះចុះពោវិខុទាំងនោះទទួលពាក្យព្រះយសោជាដ៏មានអាយុថាអើអវសរលំដាប់នោះពុវិខុទាំងនោះក៏ជិះចេញទៅមិនមានសេចក្តីប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកលេសមានចិត្តចំពោះទៅកាន់ព្រះនិព្វានលោះដល់ខាងក្នុងវសានោះក៏បានធ្វើឲ្យជាក់ច្បាស់នៅត្រៃវិជាទាំងអស់គ្នាលេខគ្នា75គ្រានោះព្រះមានពភាទ្រង់គង់នៅក្នុងក្រុងសាវត្ថីតាមសំគូដល់អធ្យាស្រ័យហើយស្ដេចជិះចេញទៅកាន់ចរិតក្នុងក្រុងវេសាលីកាលត្រាច់ទៅកាន់ចរិតតាមលំដាប់បានទៅដល់ក្រុងសាវេសាលីបានឮថាព្រះមានពភាទ្រង់គង់នៅក្នុងកូដាគេរសាលានាមហាវុនជិតក្រុងវេសាលីនោះ លំដាប់នោះព្រះមានពភាកំណត់ចិត្តពុវិខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមោទាដោយព្រះតីហើយធ្វើຕົកក្នុងព្រះហរតីហើយធ្វើຕົកក្នុងព្រះតីត្រាហៅព្រះអនន្តមានអាយុមកថាពុវិខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមុទានៅក្នុងទិសណាមនាលអនន្តិសនោះឯងដូចជាមានពលឺដល់តថាគតមនាលអនន្តិសនោះឯងដូចជាមានរស្មីដល់តថាគតភិក្ខុទាំងនោះតថាគតមិនមែនស្អប់ខ្ពើមនឹងទៅរកទេតថាគតមិនមែនស្អប់ខ្ពើមនឹងធ្វើទុកក្នុងចិត្តទេមនាលអនន្តគូអ្នកបញ្ជូនទូតទៅក្នុងសំណាក់ពួកភិក្ខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមុទាដោយពាក្យថាព្រះសាស្តាត្រាស់ហៅលោកដ៏មានអាយុទាំងឡាយព្រះសាស្តាចង់ជួបលោកដ៏មានអាយុទាំងឡាយព្រះអនន្តដ៏មានអាយុបានទទួលព្រះពុទ្ធដីកានៃព្រះដ៏មានពភាថាព្រះករុណាព្រះអង្គហើយចូលទៅរកភិក្ខុមួយរូបលោះចូលទៅដល់ហើយក៏បាននិយាយនឹងភិក្ខុនោះថាមនាលអវសោអ្នកចូលមកអ្នកចូលទៅរកពុវិខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមុទាលោះចូលទៅដល់ហើយចូលនិយាយប្រាប់ពីពុវិខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមុទាយ៉ាងនេះថាព្រះសាស្តាត្រង់ត្រាស់ហៅលោកដ៏មានអាយុទាំងឡាយព្រះសាស្តាចង់ជួបនឹងលោកដ៏មានអាយុទាំងឡាយភិក្ខុទាំងនោះបានទទួលពាក្យព្រះអនន្តមានអាយុថាអើអវសរហើយក៏ស្រាប់តែបាត់អំពីកូដាគេរសាលានាមមហាវន្តទៅប្រកាសក្នុងទីចំពោះមុខភិក្ខុទាំងនោះប្រាប់ឆ្នេរស្ទឹងវគ្គមុទាដូចជាបរិសមានកម្លាំងលាដៃដែលបាត់ឬបាត់ដៃដែលលាដូច្នោះលំដាប់នោះភិក្ខុទាំងនោះបាននិយាយប្រាប់ពុវិខុអ្នកនៅប្របឆ្នេរស្ទឹងវគ្គមុទាថាព្រះសាស្តាត្រង់ត្រាស់ហៅលោកដ៏មានអាយុទាំងឡាយព្រះសាស្តាចង់ជួបនឹងលោកដ៏មានអាយុទាំងឡាយពុវិខុទាំងនោះទទួលពាក្យវិខុនោះថាអើអវសោហើយក៏ទុកដាក់
សេនាសនៈកាន់យកបាទជីវររួចស្រាប់តែបាទអំពីឆ្នេរស្ទឹងវគុមុទាមកប្រកាសក្នុងទីចំពោះប្រភិយនៃព្រះដ៏មានវិភាកក្នុងកូដាកេរសាលានាមហាវ័នដោយជាបរោះមានកម្លាំងលាដៃដែលបាត់ឬបាត់ដៃដែលលាដូច្នោះលេខគ្នាប75សម័យនោះឯងព្រះមានពភាទ្រង់គង់ដោយសមាធិមិនកម្រើកលំដាប់នោះពុវិខោទាំងនោះមានសេចក្តីត្រេះរិះដូច្នេះថាឥឡូវនេះព្រះដ៏មានពភាទ្រង់គង់នៅដោយវិហារធម៌ដូចម្តេចណោះលំដាប់នោះវិខោទាំងនោះមានសេចក្តីត្រេះរិះដូច្នេះថាឥឡូវនេះព្រះដ៏មានពភាទ្រង់គង់នៅដោយវិហារធម៌ដ៏មិនកម្រើកវិខោទាំងអស់ក៏អង្គុយនៅដោយសមាធិក៏មិនកម្រើកដែរក្រដាណាក្រាកាលដែលរាត្រីអស់ទៅបឋមយាមកន្លងទៅហើយព្រះអនន្តមានអាយុក្រោកចាក់អសនៈធ្វើអន្តរាសង្គៈជាងស្មាមខាងប្រណមអញ្ជលីចំពោះព្រះដ៏មានពភារួចក្រាបទូលព្រះដ៏មានពភាថាបបិទ្ធព្រះអង្គដោយចម្រើនរាត្រីកន្លងហើយបឋមយាមកន្លងហើយពួកអកិនរកៈវិខុអង្គុយយូរហើយបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះដ៏មានពភាត្រង់មានព្រះមន្ទូលសំណេះសំណាលនិងពួកអកិនរកៈវិខុកាលដែលព្រះអនន្តក្រាបទូលយ៉ាងនេះហើយព្រះមានពភាត្រង់នៅស្ងៀមលោះរាត្រីអស់ទៅមិនឆាំមកយាមកន្លងហើយព្រះអនន្តមានអាយុក្រោកចាក់អសនៈធ្វើអត្តរាសង្គៈឈៀងស្មាមខាងប្រណមអញ្ជលីចំពោះព្រះដ៏មានពភារួចក្រាបបង្គំទូលព្រះដ៏មានពភាអស់វរៈជាគម្រប់ពីថាបើពេតព្រះអង្គដោយចម្រើនរាត្រីអស់ទៅមិនឆាំមកយាមកន្លងទៅមិនឆាំមកយាមកន្លងហើយពួកអកិនរកៈភិក្ខុអង្គុយចាំយូរហើយបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះដ៏មានពភាត្រង់មានព្រះមន្ទូលសំណេះសំណាលនិងពួកអកិនរកៈភិក្ខុព្រះដ៏មានពភាត្រង់ស្ងៀមអស់វរៈជាគម្រប់ពីកាលដែលរាត្រីអស់ទៅបច្ឆាំមកយាមកន្លងទៅអរុណរះឡើងរាត្រីក៏ប្រកាសដូចជាមានមុខស្រស់ព្រះអនន្តមានអាយុក៏ក្រោកចាកអាសនៈធ្វើអត្តរាសង្គៈឈៀងស្មាមខាងប្រណមអញ្ជលីចំពោះព្រះដ៏មានពភារួចក្រាបបង្គំទូលព្រះដ៏មានពភាអស់វរៈជាគម្រប់បីថាបបិទ្ធព្រះអង្គដោយចម្រើនរាត្រីអស់ទៅបច្ឆាំមកយាមកន្លងទៅអរុណក៏រះហើយរាត្រីក៏ប្រកាសដូចជាមុខស្រស់ពួកអកិនតកៈភិក្ខុអង្គុយចាំយូរហើយបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះដ៏មានពភាត្រង់មានព្រះមន្ទូលសំណេះសំណាលនិងពួកអកិនតកៈភិក្ខុលំដាប់នោះព្រះមានពភាត្រង់ចែងចាកសមាធិនោះហើយត្រាហៅព្រះអនន្តដ៏មានអាយុមកថាមនាលអនន្តប្រសិនបើអ្នកដឹងអ្នកមិននិយាយពាក្យទាំងប៉ុណ្ណេះទេមនាលអនន្តប្រោះថាតថាគតផងពួកវិខុ500រូបនេះផងទាំងអស់គ្នាសតតែអង្គុយនៅដោយសមាធិមិនកម្រើកលោះព្រះដ៏មានពភាត្រង់ជ្រាបច្បាស់នៅសេចក្តីនោះហើយទើបត្រង់បន្លឺឧទាននេះក្នុងវេលានោះថាយះសច្ចិតោកាមៈកន្តកោអកោសោអកោសោចវៈធោចបន្ធនញ្ចៈបពពតោវិយៈសោធិតោអនេជោ
សុខតុខេសុអ្នកវេធតិសភិក្ខោតិបੰឡាគឺកាមកិរិយាជេការសម្លាប់និងការចង់ដែលបុគ្គលណាឈ្នះហើយបុគ្គលនោះឈ្មោះថាមិនញាប់ញ័រថិតនៅដូចភ្នំបុគ្គលនោះឈ្មោះថាភិក្ខុរមែងមិនញាប់ញ័រប្រោះសេចក្តីសុខនិងទុក្ខឡើយចប់សូត្រទី3លេខគ្នាប76ទំព័រ174ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានពភៈត្រង់គង់នៅក្នុងវត្តចេតពនរបស់អាណាថាបណ្ឌិតសថ្ថីចិត្តក្រុងសាវត្ថីសម័យនោះឯងព្រះសារីបុត្រមានអាយុអង្គុយពេនភ្នែនតម្រង់កាយផ្ចង់ស្មារតីចំពោះទៅរកកម្មដ្ឋានក្នុងទីចិត្តនៃព្រះដ៏មានពភៈព្រះមានពភៈត្រង់ទើតឃើញព្រះសារីបុត្រមានអាយុអង្គុយពេនភ្នែនតម្រង់កាយត្រង់ណាតម្រង់កាយផ្ចង់ស្មារតីចំពោះទៅរកព្រះកម្មដ្ឋានក្នុងទីចិត្តនៃព្រះអង្គលោកព្រះដ៏មានពភៈត្រង់ជ្រាបច្បាស់នៅសេចក្តីនោះហើយទើបត្រង់បន្លឺឧទាននេះក្នុងវេលានោះថាភ្នំជាវិការៈនៃថ្មក៏ណាភ្នំជាវិការៈនៃថ្មមិនកម្រើកញាប់ញ័រតាំងនៅសពយ៉ាងណាភិក្ខុដែលអស់មោហៈហើយរមែងមិនញាប់ញ័រដោយភ្នំយ៉ាងនោះដែរចប់សូត្រទី4លេខគ្នាប77ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានពភៈត្រង់គង់នៅក្នុងវត្តចេតពនរបស់អាថបណ្ឌិតសថ្ថីចិត្តក្រុងសាវត្ថីសម័យនោះឯងព្រះមហាមោគ្គល្យានមានអាយុអង្គុយពេនភ្នែនក្នុងទីចិត្តនៃព្រះដ៏មានពភៈហើយតម្រង់កាយមានកាយកតាសតិតម្កល់សុខក្នុងសន្តានព្រះមានពភៈត្រង់ទតឃើញព្រះមហាមោគ្គល្យានដ៏មានអាយុអង្គុយពេនភ្នែនតម្រង់កាយត្រង់មានកាយកតាសតិតម្កល់សុខក្នុងសន្តានក្នុងទីចិត្តនៃព្រះអង្គលោះព្រះមានពភៈត្រង់ជ្រាបច្បាស់នៅសេចក្តីនោះហើយណាសម័យមួយព្រះដ៏មានពភៈត្រង់គង់នៅក្នុងវត្តចេតពនរបស់អាណាថាបណ្ឌិតសថ្ថីចិត្តក្រុងសាវត្ថីសម័យនោះឯងព្រះមហាមោគ្គល្យានដ៏មានអាយុអង្គុយពេនភ្នែនក្នុងទីចិត្តនៃព្រះដ៏មានពភៈហើយតម្រង់កាយមានកាយកតាសតិតម្កល់សុខក្នុងសន្តានព្រះមានពភៈត្រង់ទតឃើញព្រះមហាមោគ្គល្យានដ៏មានអាយុអង្គុយពេនភ្នែនតម្រង់កាយមានកាយកតាសតិតម្កល់សុខក្នុងសន្តានក្នុងទីចិត្តនៃព្រះអង្គលោះព្រះដ៏មានពភៈត្រង់ជ្រាបច្បាស់នៅសេចក្តីនោះហើយទើបត្រង់បន្លឺឧទាននេះក្នុងវេលានោះថាសតិកាយកតាឧបត្ថេតាឆសុផាសាយតនេសុសង្ឧតោសសតੰភិក្ខុសមាហិតោចេញញាណពានមត្តណោតិភិក្ខុតាំងសុបនៅកាយកតាសតិហើយបានសង្រួមក្នុងទ្វារទាំង6ដែលជាហេតុនៃភាសៈ
មានចិត្តតាំងនៅជាប់ចនិចមានចិត្តតាំងមមចកណាមានតតមានចិត្តតាំងមមចនិចកបបីដឹងព្រះនិព្វានចំពោះខ្លួនចប់សូត្រទី5លេខនេះលេខនេះ78ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានពុទ្ធិត្រង់គង់នៅក្នុងវត្តវេលវន្តជាកលន្តកនិវៀបស្ថានចិត្តក្រុងរាជក្រឹសសម័យនោះឯងព្រះបលិន្ទវិជ្ជាដ៏មានអាយុតែងហៅរោគវិខុទាំងឡាយដោយពីអសរោះគ្រានោះពុវិខុច្រើនរូបបានចូលទៅកលព្រះដ៏មានពុទ្ធិលោះចូលទៅដល់ក្រាបថ្វាយបង្គំព្រះមានពុទ្ធិរួចអង្គុយក្នុងទីដ៏សមគូលោះវិខុទាំងនោះអង្គុយក្នុងទីដ៏សមគូហើយបានក្រាបបង្គំទូលព្រះមានពុទ្ធិថាបបិទ្ធព្រះអង្គដោយចម្រើនព្រះបលិន្ទវិជ្ជាដ៏មានអាយុហៅរោគពុវិខុដោយពីអសរោះលំដាប់នោះព្រះមានពុទ្ធិត្រង់ត្រាស់ហៅពុវិខុមិរូបមកថាមនលវិខុអ្នកចូលមកអ្នកចូលហៅបលិន្ទវិជ្ជាវិខុមកថាតាមពាក្យតថាគតមកតាមពាក្យតថាគតថាណែអវសោវិជ្ជាព្រះសាស្តាត្រង់ត្រាស់ហៅលោកវិខុនោះទទួលព្រះពុទ្ធឯកានៃព្រះដ៏មានពុទ្ធិថាព្រះករុណាព្រះអង្គហើយចូលទៅរកបលិន្ទវិជ្ជាដ៏មានអាយុលះចូលទៅដល់ហើយក៏និយាយប្រាប់បលិន្ទវិជ្ជាដ៏មានអាយុដូច្នេះថាណែអវសោព្រះសាស្តាត្រង់ត្រាស់ហៅលោកបលិន្ទវិជ្ជាដ៏មានអាយុទទួលពាក្យវិខុណោថាអវសោហើយក៏ចូលទៅកល់ព្រះដ៏មានពុទ្ធិលះចូលទៅដល់ក្រាបថ្វាយបង្គំព្រះមានពុទ្ធិអរុយអង្គុយក្នុងទីដ៏សមគូលោះបលិន្ទលោកបលិន្ទវិជ្ជាដ៏មានអាយុអង្គុយក្នុងទីដ៏សមគូហើយព្រះដ៏មានពុទ្ធិត្រង់ត្រាស់ថាមនាលបលិន្ទវិជ្ជាមនាលបលិន្ទវិជ្ជាបានឮថាអ្នកហៅរោគពុវិខុដោយពាក្យអសរោះពិតមែនឬបលិន្ទវិជ្ជាបានក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនពិតមែនលំដាប់នោះព្រះដ៏មានពុទ្ធិត្រង់ធ្វើទុកក្នុងព្រះទ័យនៅពុពេនិវេសៈរបស់បលិន្ទពៈរបស់បលិន្ទវិជ្ជាដ៏មានអាយុហើយត្រាហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពូលទោសវិជ្ជាភិក្ខុឡើយមនាលភិក្ខុទាំងឡាយវិជ្ជាភិក្ខុមិនមែនជាអ្នកមានទោសចិត្តហើយហៅរូបពុវិក្ខុដោយពាក្យអសរោះទេ